រレខាងតំបងចេញការប្រเมินអំពីភ្យូស្ទីហ្វងคณะអាជីវកម្មនេនីត្រូវបានបញ្ចុះប្រតិបត្តិការ ខរែកខាងត្បូងបានចេញសេចក្តីជូនដំណឹងអំពីអាកាសធាតុក្នុងការបង្កើនកម្រិតប្រកាសអាសន្នអំពីព្យុទីហុងរបស់ខ្លួនកាលពីថ្ងៃច័ន្ទទី5ខែកញ្ញាគណៈព្យុទីហុង Zennamoa បានខិតជិតមកដល់ដោយនាំមកនូវភ្លៀងធ្លាក់ខ្លាំងនិងខ្យល់បក់បោកខ្លាំងនៅផ្នែកភាគខាងត្បូងនៃប្រទេសព្យុទីហុងបានធ្វើដំណើរទៅកាន់ទិសខាងជើងនៅក្នុងល ંબ ឿន19គីឡូម៉ែត្រនៅក្នុងមួយម៉ោង ត្រូវគេរំពឹងថានឹងបោកបក់ដល់ដីគុកនៅចម្ងាយ90គីឡូម៉ែត្រភៀននេរដីនៃទីក្រុងកំពង់ផែប៊ូសាននៅថ្ងៃអង្គារបន្តពីមកដល់ដែនទឹកនៃកោះជេជូប្រហែលជាប្រកដាល់អាទិត្យថ្ងៃចន្ទរដ្ឋបាលអូតន័យយមកូរ៉េ KMA បាននិយាយថាខ្យល់បោកបក់ខ្លាំងនិងភ្លៀងធ្លាក់ខ្លាំងត្រូវបានគេរំពឹងកាត់មានទៅទូតតាមប្រទេសរហូតដល់ធានអង្គារដោយសារតេព្យ៊ូទីហុងគណៈនឹងមានរលកពោះនៅតាមបណ្ដាផ្លូវទឹកនិងផ្លូវមុតឆ្នេរសមុទ្ររួមជាមួយ ជូនិងរលកយ៉ាស៊ូណាមីការព្រមានត្រូវបានចេញនៅទូទាំងទីក្រុងភៀកខ័ងត្បូងរួមមានទីក្រុងខ្វាងជូទីក្រុងប៊ូសានទីក្រុងតេគូនិងទីក្រុងអ៊ុលសានបន្ទាប់ពីការចេញការព្រមាននៅកោះជេជូភៀកខ័ងត្បូងគណៈទីសនៈការកម្ដាលប្រជាគ្រូមហន្តរាយនិងសវត្ថិភាពការពិតថ្ងៃអាទិត្យបានដំឡើងស្ថានភាពឆ្លើយតបគ្រីអាសនរបស់ខ្លួនដល់កម្រិតខ្ពស់បំផុតជាលើកដំបូងក្នុងរយៈពេល5ឆ្នាំសម្រាប់ជូទីហុង ទីក្រុងកំពង់ផែប៊ូសាននឹងតម្បន់នៅចិត្តដែលបានទទួលភ្ញៀវពេញមួយចុងសប្តាហ៍នេះដោយមានការព្យាករថានឹងមានភ្ញៀវធ្លាក់បន្ថែមទៀតសម្រាប់ថ្ងៃច័ន្ទនិងថ្ងៃអង្គារខ្ញុំហាបឌីហាបកម្ពុជាសន្តិភាពនំមជូរលោកអ្នកដាល់ក្រុមហ៊ុន OS3 World Marketing Cambodia សម្ភារសុខភាពឧត្តមភាព Team Warmix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបបំណ ក <Gãi> so ារទទួលជួបជុំបូឌីសេរ៉ូមស្បែកសុស្អាតក្លិនកក្រូបនិងជឿជឿ